សូមលំអរថ្ងៃគោរពនឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់នៅការផ្សាយព័ត៌មានរបស់វិទ្យុ VAYO FM កម្មវិធីផ្សាយព័ត៌មានដឹកនាំដោយនាងខ្ញុំចេនសុជាតាព្រមទាំងសហការីនៃកម្មវិធីព័ត៌មានដតៃទៀតយើងខ្ញុំនឹងជម្រាបជូនលោកអ្នកនាងនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតជាដំបូងមុននឹងជម្រាបជូនពីព័ត៌មានពិសដានាងខ្ញុំសូមជម្រាបជូននៅមេ
ដែលបានបង្ហាញវីដេអូកាមេរ៉ាសវត្ថិភាពទាំងស្រុងនោះទេអាមេរិកអះអាងទៀតថ្មីថានឹងការពារកូរ៉េខាងត្បូងពីការគម្រាមគំហែង ស្ត្រីពីរនាក់ដែលប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនត្រូវបានតុលាការចោទប្រកាន់ពីបទមនុស្សឃាត ព័ត៌មានរហ័ស ច្បាស់លាស់ មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ នាឆ្នាំ2017នេះសហរដ្ឋអាមេរិកគឺជាអ្នករំលោភបំពានកុមារតូចច្រើនជាងគេដែលយើងគួរនិយាយឲ្យចំយើងមិនគួរខ្លាចអាមេរិកនោះទេជាពិសេសអង្គការយូនីសេហ្វដែលធ្វើការតាក់ទងនឹងកុមារកុំឲ្យខ្លាចអាមេរិកនេះគឺជាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងក្នុងពិធីបើកសន្និសីទអន្តរជាតិថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកស្ដីពីការអភិវឌ្ឍកុមារតូចនៅសន្តិការគីអង្គរអេរ៉ាខេត្តសៀមរាបនៅព្រឹកថ
ប្រទេសដែលរំលោភបំពានកុមារតូចច្រើនជាងគេព្រោះសហរដ្ឋអាមេរិកបានលើកទ័ពឈ្លានពានប្រទេសដទៃដែលនាំឲ្យមានសង្គ្រាមនិងការសម្លាប់រង្គាលពិសេសបំផ្លាញសិទ្ធិរស់រានរបស់កុមារ លោកមានប្រសាសន៍ថាយើងមិនគួរខ្លាចសហរដ្ឋអាមេរិកនោះទេព្រោះគេបានធ្វើឲ្យកុមារស្លាប់ស្ទើររៀងរាល់ថ្ងៃនៅបណ្ដាប្រទេសនៃមជ្ឈមបូព៌ាប្រទេសណាដែលនាំកងទ័ពទៅឈ្លានពានប្រទេសគេច្រើនជាងគេប្រទេសនោះឯងដែលធ្វើបាបកុមារច្រើនជាងគេនោះឥឡូវយើងពិនិត្យមើលស្លាប់មួយថ្ងៃមួយថ្ងៃប្រមាណនៅឥរ៉ាក់នៅលីប៊ីនៅស៊ីរីតើនរណាដែលធ្វើរឿងនេះយើងគួរតែហ៊ានយាយត្រង់ត្រង់កុំខ្លាចពួ
ឲ្យមកតាំងខ្លួនឯងធ្វើជាម្នាក់ផ្ដៅប្រដៅគេហើយនឹងអ្នកណាអាមេរិកក៏បីអាមេរិកអញ្ចឹងមកខ្ញុំថាលំអដល់ពេលដែលត្រូវយើងហ៊ាននិយាយការពិតក្រៅពីនេះលោកនាយករដ្ឋមន្ត្រីបានថ្លែងធ្ងន់ធ្ងរថានៅកម្ពុជាក្របបែកសហរដ្ឋអាមេរិកនៅបន្តធ្វើឲ្យកុមារកម្ពុជាស្លាប់បាត់បង់ជីវិតរហូតដល់សពថ្ងៃលោកក៏បានរិះគន់ចំចំចំពោះអាមេរិកថាតែងតែនិយាយពីការគោរពសិទ្ធិកុមារតែខ្លួនឯងធ្វើបាបកុមារដែលកើតចេញពីការឈ្លានពានរបស់ខ្លួនទៅលើប្រទេសដទៃទៅវិញភ្ជាប់ជាមួយបញ្ហានេះលោកថាអាមេរិកបានយកគ្រាប់បែកមកទម្លាក់លើក្បាលខ្មែរហើយបែរជាត្រូវមកទារបំណុលពីខ្មែរថែមទៀតនិងថែមទាំងបានណែនាំឲ្យ IMF មិនបញ្ចេញលុយជួយដល់កម្ពុជាទៀតផងប៉ុន្តែបើអត់លុយ IMF លោកហ៊ុនសែនថាកម្ពុជាមិនស្លាប់នោះទេព្រោះកម្ពុជាបានឈរលើកំណែនសេដ្ឋកិច្ច 7% ជាប្រចាំគឺអាចជួយខ្លួនឯងបានហើយតាកតងនឹងបញ្ហាកុមារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាយើងគួរមានសម្លេងរួមដើម្បីកោលទោសពួកឈ្លានពានដោយលោកបង្គាប់ទៅអង្គការ UNICEF កុំឲ្យខ្លាចសហរដ្ឋអាមេរិកលោកបានកត់សម្គាល់ឃើញថាសិទ្ធិរស់រានមានជីវិតរបស់កុមារនាពេលបច្ចុប្បន្នជាពិសេសនៅអ៊ីរ៉ាក់សេរីនិងលីប៊ីត្រូវបានរំលោភបំពានដោយសារកងទ័ពសហរដ្ឋអាមេរិកដូចដែលគេបានធ្វើកន្លងមកនៅឥណ្ឌូចិនដែលមានកម្ពុជាវៀតណាមនិងឡាវជាដើមជាការកត់សម្គាល់ស្ទើរតែគ្រប់វេទិកាសាធារណៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងវាយប្រហារសហរដ្ឋអាមេរិកដែលតាំងខ្លួនជាបងធំប្រជាធិបតេយ្យនៅលើពិភពលោកនោះចូលលោកស្រីនាងកញ្ញាចាក់ចេញពីព័ត៌មានមួយនេះយើងបន្តទៅកាន់ព័ត៌មានជាតិមួយទៀតនៅទីបំផុតទៅបេក្ខភាពក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបក្សសង្គ្រោះជាតិត្រូវបានរកឃើញហើយដោយជ្រើសយករូបមន្តប្រធានមួយរូបនិងអនុប្រធាន3រូបសម្រាប់បេក្ខភាពប្រធានគណៈបក្សសង្គ្រោះជាតិគឺបានធ្លាក់ទៅលើលោកកឹមសុខាដែលឡែកបេក្ខភាពតំណែងអនុប្រធានរួមមានលោកប៉ុលហំលោកស្រីមូសុខួរនិងលោកអេងឆៃអៀងតើការផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំថ្មីមានផលវិជ្ជមាន
ដែលមានអវិជ្ជមានអ្វីខ្លះតើនៅថ្ងៃខាងមុខបុគ្គលជាថ្នាក់ដឹកនាំធ្លាប់មានជាប់ពាក់ព័ន្ធទៅនឹងពាក្យបណ្ដឹងអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិជួបនឹងបញ្ហាដែរទេនៅពេលដែលច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានចូលជាធរមានហើយតើទំហំនៃការគ្រប់គ្រងរបស់ប្រជាពលរដ្ឋស្ថិតនៅក្នុងលក្ខណៈបែបណាដែរយើងនឹងវិលទៅលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះ ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវដាក់វិទ្យុ VAYO FM ដែលឯកព័ត៌មាន ជាតិមួយទៀតដែរគឺតកតងទៅនឹងមន្ត្រីអង្គការលីកាដូនិយាយថាតុលាការមិនបានបង្ហាញពីវីដេអូកាមេរ៉ាសវត្ថិភាពទាំងស្រុងនោះទេពាក់ព័ន្ធទៅនឹងករណីឃាតកម្មលើលោកកែមលីមន្ត្រីខ្លំមើលសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតបានបញ្ជាក់ថាការបង្ហាញអង្គចងចាំឬក៏វីដេអូកាមេរ៉ាសវត្ថិភាពពីការបាញ់សម្លាប់លើលោកកែមលីនៅក្នុងស្ថាប័នប្រេងកាលតិចរបស់តុលាការនៅមិនទាន់បង្ហាញឲ្យឃើញពីសកម្មភាពបាញ់សម្លាប់ទាំងស្រ
ngày tì mà phải bày khai mị đà khang mục nì, dương sắp xanh bà răng thơ sức đầy rì kà. Sao bà nà ká chạp bì màu bàm bày chương rô hút đò màu mùi rô xí thang ngày tì mùi khai mị nà nì, chào krom chùm nùm chùm rèh rô bò xà là đồng buông rì thân nịp nùm bình, bàn lực bê tờ bà ká xà krom nà thang ngày tì mà phải bày khai mị nà khang mục, đà miên chùn chọp chọp chmù ướt áng hào chụp xâm lắp tay mà nẹp bà nô. กราปีนี้ตุลาการมันมีดดมรอยไว้เซ็งเตะกราวปีบกุลจูบสำลับมันเนี่ยนี่ยานากระดอยขนงสาวนาการจุ่มนุ่มจุ่มเรียกเจ้ากร้อมบ้านบางฮันวิตโตกามาราสวัสดิ์พิบปีสกามาพิบบันสำลับลูกไก่เมลัยได้แต่หากโดยจิบเปลือกได้สกามาพิบนี้เนื้อมีนมันเตอร์สองสายจานได้ทัวร์เอาซาเทียร์นาจุนได้จูรุมสนับขนงสาวนาการมันอาตัวตู้ยกบานขนงสาวนาการนี้ ก็มีสะใจบ่มรากาเงี้ยขนมตามมาเปรียงสังกาติกมกชลายบ่มพลื้อผ่องได้ลูกอมสำอางมันเตรย์คลอมมือสุดมนุองกาลีกระโดบ้านมันเจียบปรามเนี่ยกระสายทากาบังฮันอองจองจ้ำหรือวิตโอกามาราสวัสดิ์เพียบได้บันสำหรับลูกไก่เมลัยแจงสรงขนมตามมาเปรียงสังกาติกขนมสาวนาการมันต้อนบังฮันเอาคืนแจงสรงนุตีจมนายกาสารเพียบระบอบจูบสำลับบันสำหรับลูกไก่เมลัยโดยสาคังลูกไก่เมลัยจมเปียลุยมันซองนุ ฮะโดยมันซีสงบเนื้อตัวแต่สอบจังไงกันเลยเนี่ยการเพียงในการบ้านยืนอัดเคยเงินอองช่ำช่ำนะมุ้ยจะผ่านดีเอาไปตามเต็มที่เชื่อถอดนะบัดมือหกกันนี่เกี่ยมการถือตราเป็นยืนในเชิญนะโยตามนั่นแหละเป็นที่การมุ้ยเป็นเจ้าบังฮันจะพอตามมาทางเกิดมายังเป็นจิตมันไตรคลอมมือสุดมนุองกาลีกระดูรุนิท้ากาเซบองเกิดระบอตลาการเนื้อมีนฟ้าจนหลอกคละหายลูกมีนกาสอกได้ดามมันมีนเพียกีดามมันดัง นึ่งดำนางเมทวีดำเหมือนดังจูรวมสลับหนึ่งสู้ดึงดาวขนงสาวนาการจุ่มนุ่มจุ่มแรงนี่สู้ไม่เจ้าท่าลูกไก่เมลัยตรบานขีตะกอบบานสำลับกาปิดไงติดดอกไข่กากระดาษนำปีปอนดับประมุ่ยขนงสตาร์มัดเปล่งสังกาติกบายสตบโกคันจมกามอนริทินิพนุ่มปิ่นเพลียมเพลียมกรอยกาบานสำลับนี้สมาร์กเกตบานจับบานไตชมูอืดอ้างหาวจูบสำลับ ให้บานซาพิบปราบสมรรถกิจทาครูนจีเนบันสำลับลูกไก่เลยโดยสาคังลูกไก่เลยจุ่มเปียลุยมันซองตั้งลูกใส่เงินกันยาจิตติมันไตรบันตอแต่การปอดดมีนเจียดมวยเจียดได้คือแตะตรงแต่หนึ่งกัมพูชีลาวบังการเนื้อพันธุ์การกรุบกรองชลพารวมเครียดในขนมแดงตะซับตุนเลมิกงหนึ่งเซกงขนมโกบมนองดำใบสตาร์ทนเทียนมาชัดเจียดขนมแดงตะซับในอังตุนเลมิกงหนึ่งตุนเลเซกงปฏิกรรมปูเจียหนึ่งรวมเครียดจมวยหนึ่งปฏิลาวบังการพันธุ์การกรุบกรองชลพารวมขีมวยขัดสุธีเรียกาบันไทม์
7របស់គណៈកម្មការទន្លេមេគង្គបានឲ្យដឹងថាអ្នកឯកទេសជលផលមកពីប្រទេសទាំងពីរដែលជាសមាជិកនៃគណៈកម្មការទន្លេមេគង្គបានពិភាក្សាអំពីជំហានចាំបាច់នានាសម្រាប់រៀបចំផែនការរួមគ្នាមួយដើម្បីគ្រប់គ្រងត្រីចំនួន5ប្រភេទដែលជាប្រភេទត្រីធ្វើចរាចរក្នុងរយៈចម្ងាយឆ្ងាយនៅក្នុងទន្លេទាំងពីរនេះសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថានៅក្នុងកិច្ចប្រជុំស្តីពីការរៀបចំផែនការគ្រប់គ្រងរួមគ្នាដែលរៀបចំឡើងក្រោមគម្រោងគ្រប់គ្រងជលផលនៅទន្លេមេគង្គនិងទន្លេសេកុងរបស់គណៈកម្មការទន្លេមេគង្គភាគីទាំងពីរបានពិភាក្សាពីធាតុសំខាន់សំខាន់ដែលជាស្នូលនៃផែនការគ្រប់គ្រងដែលរួមទាំងវិធានការសម្រាប់គ្រប់គ្រងប្រភេទត្រីនីមួយៗផងដែរ
ប្រទេសទាំងពីរនឹងបន្តកែលម្អសេចក្តីព្រៀងផែនការគ្រប់គ្រងជលផលរួមគ្នានេះតាមរយៈសិក្ខាសាលាពីគ្រូយោបល់នៅថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានដើម្បីស្វែងយល់ពីទស្សនៈនិងតម្រូវការរបស់អ្នកពាក់ព័ន្ធនានា បតាមអគ្គនាយករងនៃគណៈកម្មាធិការជាតិទន្លេមេគង្គប្រទេសឡាវបញ្ជាក់ថាផែនការគ្រប់គ្រងរួមគ្នានេះនាំឲ្យប្រទេសទាំងពីរធ្វើការជាមួយគ្នាដើម្បីរួមគ្នាគ្រប់គ្រងជលផលនៃប្រទេសទាំងពីរឲ្យកាន់តែប្រសើរជាងមុនដែលនឹងរួមចំណែកក្នុងការបង្កើនបរិមាណត្រី សូមបញ្ជាក់ថាមានត្រីចំនួន5ប្រភេទដែលត្រូវបានគេចាត់ទុកថាជាតំណាងឲ្យសុខភាពនៃប្រព័ន្ធជលផលទឹកសាបក្នុងទន្លេមេគង្គនិងទន្លេសេកុងរួមមានត្រីពោត្រីកែត្រីព្រួលត្រីប៉ាសាអ៊ីនិងត្រីប្រាកណ្ដុលប្រភេទត្រីទាំងនេះភាគច្រើននៅមានទំហំតូចនិងមធ្យមចំណែកផលត្រីដែលមានទំហំធំមានការថយចុះគួរឲ្យកត់សម្គាល់ លោកឆេងផែនប្រធានស្ដីទីនៃវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍធនធានជលផលទឹកសាបនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍ថាតាមរយៈផែនការគ្រប់គ្រងរួមគ្នានេះយើងសង្ឃឹមថានឹងអាចដោះស្រាយបញ្ហានានានិងអាចស្ដារធនធានត្រីទាំង5ប្រភេទនេះឡើងវិញដែលវានឹងជួយទ្រទ្រង់សន្តិសុខស្បៀងផ្ដល់ឱកាសកាន់តែច្រើនជាងមុនសម្រាប់ការនេសាទនិងជួយឲ្យធនធានត្រីទឹកសាបក្នុងទន្លេមេគង្គនិងទន្លេសេកុងមានភាពប្រសើ
ពលគឺខេត្តស្ទឹងត្រែងនិងខេត្តក្រចេះនៃប្រទេសកម្ពុជានិងប្រទេសឡាវគឺខេត្តចម្ប៉ាស័កនិងខេត្តអាតាពើដែលតភ្ជាប់ដោយអាងទន្លេទាំងពីរនេះនេះជាគម្រោងមួយក្នុងចំណោមគម្រោង 5សម្រាប់តំបន់ជាប់ព្រំដែនដែលឧបត្ថម្ភដោយធនធានគីពិភពលោកនៅក្រោមគម្រោងគ្រប់គ្រងធនធានទឹកចម្រុះរបស់គណៈកម្មការទន្លេមេគង្គ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចែកចេញពីព័ត៌មានជាតិយើងបន្តមកកាន់ព័ត៌មានអន្តរជាតិវិញម្តងដែលព័ត៌មានអន្តរជាតិជាដំបូងនេះតកតងទៅនឹងកូរ៉េខាងត្បូងនិងអាមេរិកគឺជាសម្ព័ន្ធមិត្តជិតស្និទ្ធនឹងគ្នាហើយតែងតែធ្វើសមយុទ្ធប្រចាំឆ្នាំដើម្បីបង្កើននៅប្រសិទ្ធភាពនិងរក្សាសន្តិភាពស្ថិរភាពលើឧបទ្វីបកូរ៉េដូច្នេះអមមានការគម្រាមកំហែងណាមួយមកលើកូរ៉េខាងត្បូងអាមេរិកបដិញ្ញាអន្តរាគមន៍ភ្លាមមិនឲ្យនរណាប៉ះពាល់កូរ៉
បានបញ្ជាក់ពីកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយគ្នានៃគោលនយោបាយប្រឆាំងកូរ៉េខាងជើងការបង្ហាញចំហនេះធ្វើឡើងក្នុងពេលរដ្ឋមន្ត្រីទាំងពីរជជែកតាមទូរស័ព្ទនិងស្របពេលដែលអាមេរិកកូរ៉េខាងត្បូងចាប់ផ្ដើមសមយុទ្ធយោធាប្រចាំឆ្នាំផងដែរសមយុទ្ធរយៈពេល2ខែបានចាប់ផ្ដើមនៅកូរ៉េខាងត្បូងនៅព្រឹកថ្ងៃទី1មីនានេះដោយធ្វើឡើងក្នុងគោលបំណងដោះស្រាយជាមួយនឹងការគំរាមកំហែងផ្នែកអាវុធនុយក្លេអ៊ែរនិងផ្នែកមីស៊ីលរបស់កូរ៉េខាងជើងនៅក្នុងពេលជជែកគ្នាលោករដ្ឋមន្ត្រីទាំងពីរបានសម្ដៅលើការកើនឡើងការគំរាមកំហែងរបស់កូរ៉េខាងជើងនៅក្នុងនោះមានការធ្វើតេស្តមីស៊ីលរយៈចម្ងាយមធ្យមនាពេលថ្មីថ្មីលោករដ្ឋមន្ត្រីការពារជាតិអាមេរិកជេម៉ាធីសបានកត់សម្គាល់ថាអាមេរិកបដិញ្ញាការពារកូរ៉េខាងត្បូងយ៉ាងខ្ជាប់ខ្ជួនបើមានការវាយប្រហារណាមួយមកលើអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកនោះនឹងមានការឆ្លើយតបទៅវិញហើយបើមានការប្រើប្រាស់អាវុធនុយក្លេអ៊ែរក៏នឹងមានការឆ្លើយតបទៅវិញយ៉ាងពេញចិត្តដូចគ្នាចំណែករដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងលោកហានមីនកូវិញបាននិយាយថាសមយុទ្ធប្រចាំឆ្នាំរួមគ្នានេះបានរួមចំណែកយ៉ាងធំក្នុងការរក្សាសន្តិភាពនិងស្ថិរភាពលើឧបទ្វីបកូរ៉េសមយុទ្ធប្រចាំឆ្នាំនេះទៀតសោតគឺធ្វើស្រដៀងនឹងឆ្នាំមុនដែរហើយវាជាសមយុទ្ធធំបំផុតមិនធ្លាប់មានសូមបញ្ជាក់ថារាល់ដងឲ្យតែអាមេរិកនិងកូរ៉េខាងត្បូងចាប់ផ្ដើមសមយុទ្ធប្រចាំឆ្នាំកូរ៉េខាងជើងតែងតែប្រតិកម្មដោយបាញ់មីស៊ីលឌឺដងនឹងការធ្វើសមយុទ្ធក្រៅពីនេះមានទាំងការចោទប្រកាន់ថាអាមេរិកនិងកូរ៉េខាងត្បូងរៀបចំផែនការឈ្លានពានកូរ៉េខាងជើងក
ក៏ប៉ុន្តែការចាប់ផ្ដើមសមយុទ្ធធ្មីមិនទាន់មានប្រតិកម្មពីកូរ៉េខាងជើងទេហើយក៏មិនទាន់ដឹងថាកូរ៉េខាងជើងបាញ់មីស៊ីលឆ្លើយតបដូចមុនទៀតឬយ៉ាងណាឡើយ លោកស្រីនាងកញ្ញាបន្តទៅកាន់ព័ត៌មានអន្តរជាតិមួយទៀតដែរគឺស្ត្រីពីរនាក់ដែលប៉ូលីសម៉ាឡេស៊ីបានចាប់ខ្លួនបានសង្ស័យជាអ្នកធ្វើឃាតលោកគឹមចុងណាមបងប្រុសលោកគឹមចុងអ៊ុនត្រូវបានតុលាការម៉ាឡេស៊ីចោទប្រកាន់ហើយនៅថ្ងៃទី1ខែមីនានេះពីបទមនុស្សឃាតផងដែរហើយស្ត្រីទាំងពីរនោះគឺស្ត្រីទី1ជាជនជាតិឥណ្ឌូនេស៊ីដែលមានអាយុ25ឆ្នាំនិងស្ត្រីម្នាក់ទៀតជាជនជាតិវៀតណាមមានអាយុ23ឆ្
9ព្រឹកនៅអាកាសយានដ្ឋាននៅក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីមុនពេលលោកគឹមចុងណាំចេញដំណើរទៅកាន់ទីក្រុងម៉ាកាវប្រទេសចិនយើងបន្តទៅកាន់ព័ត៌មានដែលតកតងទៅនឹងរុស្ស៊ីចិនប្រើសិទ្ធិវេតូលើពង្រៀងសេចក្តីសម្រេចរបស់ UN ស្ដីពីទណ្ឌកម្មដាក់លើស៊ីរីរុស្ស៊ីនិងចិនបានប្រើសិទ្ធិវេតូលើពង្រៀងសេចក្តីសម្រេចរៀបចំដោយបារាំងអង់គ្លេសនិងអាមេរិកក្នុងគោលបំណងដាក់ទណ្ឌកម្មលើស៊ីរីពាក់ព័ន្ធទៅនឹងការប្រើអាវុធគីមីសម្លាប់មនុស្សការវេតូនេះធ្វើឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិត្រូវបរាជ័យទាំងស្រុងនៅក្នុងការអនុម័តពង្រៀងសេចក្តីសម្រេចថ្មីផងដែរយើងស្ដាប់ពេញពេញរាយការណ៍បន្ថែមប្រទេសបារាំងអង់គ្លេសនិងអាមេរិកបានរួមគ្នារៀបចំពង្រៀងសេចក្តីសម្រេចមួយនៅក្នុងបំណងដាក់ទណ្ឌកម្មលើការប្រើប្រាស់អាវុធគីមីសម្លាប់មនុស្សនៅក្នុងប្រទេសសេរីសេចក្តីព្រាងនេះត្រូវបញ្ជូនបន្តសុំការឯកភាពគាំទ្រពីសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដទៃទៀតដើម្បីអនុម័តប្រើប្រាស់ជាផ្លូវការបានប៉ុន្តែពេលសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាំង15ប្រទេសពិភាក្សាគ្នាកាលពីថ្ងៃទី28កុម្ភៈសេចក្តីព្រាងត្រូវរុស្ស៊ីនិងចិនប្រើសិទ្ធិវេតូក្រៅពីនេះមានសមាជិក9ប្រទេសបោះឆ្នោតគាំទ្រហើយប្រទេសបូលីវីបោះឆ្នោតប្រឆាំងចំណែកប្រទេសកាសាស្ថានអេស៊ីបនិងអេត្យូពីអនុប្រវត្តិដូច្នេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបរាជ័យនៅក្នុងការអនុម័តពង្រៀងសេចក្តីសម្រេចថ្មីនេះវិជាលើកទី7ហើយដែលរុស្ស៊ីប្រើសិទ្ធិវេតូការពាររដ្ឋាភិបាលសេរីចំណែកចិនដែលជាសមាជិកអចិន្ត្រៃយ៍មួយរូបរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានចូលរួមជាមួយរុស្ស៊ីវេតូលើដំណោះស្រាយវិបត្តិសេរី6ដងមកហើយដែរលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានព្រមានថាទណ្ឌកម្មប្រឆាំងសេរីស្របពេលកំពុងមានកិច្ចពិភាក្សាស្វែងរកសន្តិភាពឲ្យសេរីដែលកំពុងប្រព្រឹត្តទៅនៅទីក្រុងហ្សឺណែវនៃប្រទេសស្វីសគឺជារឿងដែលមិនអាចទទួលយកបានហើយអាចប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងបញ្ចប់ចំនួនរ៉ាំរ៉ៃ76ឆ្នាំនៅសេរីផងសូមបញ្ជាក់ថាការចាត់វិធានការថ្មីដាក់លើសេរីធ្វើឡើងបន្ទាប់ពីអង្គការសហប្រជាជាតិបានដឹកនាំការស៊ើបអង្កេតហើយបានបញ្ចប់ការពិខែតុលាឆ្នាំមុនជាមួយរបាយការណ៍ថាកងកម្លាំងជើងអាកាសសេរីបានទម្លាក់គ្រាប់បែកក្លូរីនពីអូថំពីកញ្ចក់ទៅលើភូមិចំនួន3ដែលកាន់កាប់ដោយក្រុមប្រឆាំងក្នុងឆ្នាំ2014និងឆ្នាំ2015ប៉ុន្តែរដ្ឋាភិបាលសេរីបានច្រានចោលការអះអាងរបស់អង្គការសហប្រជាជាតិនិងបញ្ជាក់ថាมันបានប្រើប្រាស់អាវុធគីមីក្នុងសង្គ្រាមដែលបានសម្លាប់មនុស្សជាង300,000នាក់តាំងពីខែមីនាឆ្នាំ2011នោះឡើយនៅទីបំផុតទៅបេក្ខភាពក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបក្សសង្គ្រោះជាតិត្រូវបានរកឃើញហើយដោយជ្រើសរើសយករូបមន្តប្រធាន1រូបនិងអនុប្រធាន3រូបសម្រាប់បេក្ខភាពប្រធានគណៈបក្សសង្គ្រោះជាតិគឺបានធ្លាក់ទៅលើលោកកឹមសុខាដែលឡែកបេក្ខភាពតំណែងអនុប្រធាន3រូបទៀតគឺបានធ្លាក់ទៅលើលោកពលហំលោកស្រីមូសុខួរនិងលោកអេងឆៃអៀងតើការផ្លាស់ប្ដូរក្បាលម៉ាស៊ីនដឹកនាំថ្មីមានផលវិជ្ជមាននិងអវិជ្ជមានអ្វីខ្លះតើនៅថ្ងៃខាងមុខបុគ្គលជាដឹកនាំធ្លាប់មានជាប់ពាក់ព័ន្ធជាមួយនឹងពាក្យបណ្ដឹងអាចធ្វើឲ្យគណៈបក្សសង្គ្រោះជាតិជួបនឹងបញ្ហាដែរទេនៅពេលដែលច្បាប់ស្ដីពីគណៈបក្សនយោបាយត្រូវបានចូលជាធរមានហើយតើទំហំនៃការគ្រប់គ្រងរបស់ប្រជាពលរដ្ឋស្ថិតនៅក្នុងលក្ខណៈបែបណាដែរទៅដើម្បីជ្រាបច្បាស់ពីព័ត៌មាននេះសូមស្ដាប់នៅកិច្ចសម្ភាសន៍រវាងសាវិសាលជាមួយនឹងលោកមីនីអ្នកវិភាគនិងស្រាវជ្រាវនៅការអភិវឌ្ឍសង្គមកម្ពុជាដូចតទៅបាទសូមជម្រាបសួរលោកមីនីបាទសូមបញ្ជាក់លោកអ្នកនាងផងដែរថាលោកមាសនេះគឺជាអ្នកវិភាគក៏ដូចជាអ្នកស្រាវជ្រាវនៃការអភិវឌ្ឍសង្គមមួយរូបបាទបាទលោកមាសនេះឃើញថាក្រោយពីមានកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបក្សសង្គ្រោះជាតិឃើញថាគណៈបក្សមួយនេះបានសម្រេចថាជ្រើសរើសនៅរូបមន្តក្នុងការរៀបចំនៅក្បាលម៉ាស៊ីនដឹកនាំថ្មីដែលជារូបមន្តប្រធាន1និងអនុប្រធាន3រូបបាទ
บ้านในขนงนู้คือสำหรับดำเนินชีประเทศในคณะปะสิงครัวเจ็ดทำไมคือบ้านทะเลทะเลลูกกำศขา ให้สำหรับตำแหน่งที่อนุประธานจำนวนใบรูปเซ็นที่นู้คือบ้านทะเลทะเลลูกปอลฮอมบ้านลุสไรมูสคูให้นั่งลูกเอ็นชายเอียงบ้านโดยเฉพาะช่วงวันช่วงวันนึงการเรียบจำในรัชนาสมปวนกับบ้านมาซินตะนอมธรรมยศบอกแข่งกันนับปะสุนครูชีดได้มีประธานมวยนั่งอนุประธานจำนวนใบรูปนี้สำหรับลูกมีนี้โยกขึ้นอย่างไรได้บ้านนี่บางยังตามเกี่ยวกับที่มวยเกี่ยวกับนั่งการแต่ลูกกำศบ้านไป ตัวตรงไหนเปลี่ยนคณะปฏิบัติการเชื่อได้ไหมอันนี้ชื่อกันท่าสุนทรเชื่อบางดวงจำอยู่ว่าไอ้ท่านจำอาจารย์เคยมีการระดับอาจารย์เนี้ยนะก็เป็นแต่ในปีเดียวกันบอกชนะที่มาตอนนี้คณะปฏิบัติการยุบไปยุบเตรียมการเอาเงินเนี่ยดำเนินมุ่งชิบาร์ล้อดำไปเรียบจำบัญชีไปกระชวนบอกดูนั่นเดียวไปแค่บัญชีไปกระชวนคมสังการนั่นนะเดี๋ยวแต่จูนก็จะบอกว่าจังในทางแหลกทางนั้นปีมุ่งคือคณะปฏิบัติ นโยบายโดยชุดสังคมเกียรติที่เราจะมีความจริงจังนอนจะบาลานซ์ครับบาลานซ์ในการบ้านนั่นเนาะยังเรียนมันเรียนไอ้แต่ในที่กับแม่เชื่อมเคยทาเชื่อตำนาการไปจนมีมวยได้ระหว่างกันนะว่าสกุลเชียร์ในเฟรนด์เรียนเนี่ยการนอนกลางมาจริงจังนอนเลือดสีมวยบ่าเพื่อยังเคยทาปีนนนมาในเฟรนด์เรียนกลางมาจริงจังนอนเรียนสีมวยวิหารโดยเชียร์กับแม่มวยนี่กับตัวเราแบบชอบชิวทวนทวนเป็นจราเนาะ ดังบอกชั้นเกี่ยวกับเรื่องเนี่ยจำลองจราจรนั้นมันจะอาจมีปัญหาแต่เรื่องบุคคลนามวยที่อาจมีบุคคลที่ใบเนี่ยที่ในโครงกันไปคือการประต่อเปลี่ยนชั้นจุยเอาตัวเชียร์ตัวดำนาตัดจุกกัดเปลี่ยนนั้นบานประตาเชียงมนต์ในการเปลี่ยนเมื่อเราประแท้เรื่องคนอื่นเทียบนั้นอย่างไรจะเลือกการเป็นเนี่ยจำลองได้ประแท้ก็หากการเรียนจังความมันจริงทำไมนี่หากเราเชื่อ บานจับรามวิ่งลงในคณะปฏิบัติการมอญยืนยันความเป็นสิ่งสำคัญสิ่งสำคัญนู่นตอนใจอะไรนี้ยืนยันในความเป็นจริงทางเลือกต่อการวิ่งโจทย์นี้ให้ประธานที่ตั้งในตามบุรุษแห่งต่อเดินยืนยันทางสมานทางสมรจีสมานทางสมรจีคือจะทำงานดูจีตนาออกมาจึงไม่จะกลับถูกถอยมือได้แต่ถูกมือตื่นช่วยทราบขึ้นเลย ตรงนี้ในตำแหน่งของเราเรียนปากกับปีในตรงนั้นบ่ายบ่ายอันนั้นไล่สำหรับพอลเอาไปจมีนก็โดยเฉพาะคนบิดบัตรในการเรียบจำในกระบาลมาสินเด็กน้องแต่มีประเทศมุ่ยนั่งอนุประเทศใบรูปนี้ตาสำหรับลูกโยนเคืองท่าเอาไว้เท่าใดเชียร์พอลเอาไปจมีนโครงการเรียบจำในกระบาลมาสินเด็กน้องนี้ไปอันนี้ปัญหาได้ทั้งละกับพอลในคนบิดการนี้ยังอัตตอนอาจุกีบานเนื้อโดยมีอาศัยกันเลย ชั้นเจ้าเราบอกสมัครเทียบในแต่ละในมนุษย์แต่ใจเกิดในบ้านเรื่องมันโจทย์จะนำคณะกรรมการต้องมาเยอะแบบชั้นเจ้าคณะกรรมการต้องออกสมาชิกต้องมีติดติดเรื่องเทียบต้องมีอันนั้นอะไรบางได้บางก็ต้องมีเรื่องออกมาเยอะแบบวอดเรียนงานเรียนการไต่บ้านมีช่วยเป็นหมดเทียบบ้าน อาจจะดังหายทางคณะปะสังกูจิตคือตระบาลประกาศหลังดอยเมียนการูมิโจคณิระเบียงคณะปะสัตมนุรบอลลุกกรมสักครั้งหนึ่งคณะปะซัมแรงสี่ไอแต่ตอนนึงการคอนโทรลกับหลอมม้าก็มีการคอนโทรลปีปีจีบรอดเรียงเรียงคลุนได้ฉันให้คราวปีได้ลุกซัมแรงสี่บานประกาศเรียนเรียงเชิงปีดำเนินประเทศคณะปะสังกูจิตให้ดำเนินนี่คือไอหนึ่งแคลเตอร์ลุกกรมสักครั้งประชันบาสมัยวิสมัยระบอบคณะปะสังกูจิตอนุมัติโยบรมในไงตีปีใครมีนิ่งบ่า โดยเฉพาะจังหวัดลุกเมื่อคืนถ่ายตาตมหุ่นในการคอนโทรลระบบปัจจุบันนั้นมีการบรรทออการคอนโทรลหรือก็มีการปรับปรุงอย่างไรครับในเรื่องมือปีกับเทียบในรอมบอลมีนกในการคราวในการตรวจสอบตรวจสอบนั้นเคยจะเกี่ยมันได้ในเรื่องสองเรื่องคือเกี่ยมได้เรื่องปีตึกมันลงมาบ่มีเรียนแต่ในเรื่องของหลักขั้นในการจำไปกับเทียบอย่างนั้นที่เป็นมนุษย์นะ ตอนแรกเกี่ยวกับเรื่องนั้นคราวนั้นตอนต่อไปมาคุณเคยจะเกี่ยวกับเนี่ยมีในทางต่างๆที่เนี่ยมันมีทางคุณต้องโดยที่มันลืมเนาะยังมันบานไปเรื่อยนะโดยที่มันเกี่ยวกับมวยบานดังสำหรับการปรับโดนนี่ดีอะไรแต่เนี่ยการเก่งสุดเลยของการระบบของยุทธภพเอาไปต่อไปซ้อมต่อไปในอะไรเดี๋ยว คณะปะบางที่จำในทางกล่าวพ้องได้เลยคือการที่จำมาตอนนี้คือมันเอาเรียนประมาณปีสองอย่างที่มันมีประมาณสิบหนึ่งสิบแปดคือประมาณไปจุดที่ได้เจนมาประมาณคณะปะสิบเอ็ดหกหมื่นบาทจึงเมื่อตัวที่เจียมเหมือนเงินเท่าสักตอนไอที่เอาไปจุดเงินไปเลยการจองจอประมาณได้
ียนี้มวยเตี้ยเคยทาเมียนประชีพรอดมวยจำนวนลูกบานเลือกลางอมปีดำเนินประทีนระบบลูกกรมสค้ากระดูชีดำเนินลูกประทีนระบบลูกใส่มือสกูโดยซาตายเนี่ยแต่งปีรูปนี้คือทรอปแปอนชิมวยหนึ่งบันดังหายยังดังสลับให้ทาฉบับในปีกันนับปานโยบายคือบานบัจจัยให้ทาสำหรับประทีนหรือก่อนลูกประทีนนาดามีนตู้หรือก่อบัตรอุกฤษณามวยนุกคือมันอาจจะบันโตทวีชีถนัดเด็กน้อมในกันนับปานโยบายนุเตอร์บันโตตีบันตีจึงให้ประชาชนบ่าวฉบับในปีกันนับปานโยบายเทอร์มานอันดับมาไทยโจจีโทรมีนุตาลูกทาวิมีนพอลปักปอลสำหรับเนี่ยแต่งนุ่นในไงกระไรได้บ้างก็ซึ่งคือระบายมือยูไบแต่ยังกลับซึ่งตลอดมาเฮาเจาะตรงไปมันจะเปียกปอนถึงในมันตลาดค่าถึงในไอ้ไอก็ซึ่งเป็นอย่างมือยูไบมาในตะตอระบายมันต่อแต่ที่คุณเป็นทาเรื่องรายแต่โดยบางเรื่องรายนี่คือซึ่งที่มันดูด้วยนะก็เป็นไปก็ซึ่งมาที่เนี่ยจำนวนมือยูไบมาที่มีชั้นเตะสำหรับเป็นตรงที่สังคมเชื่อในนี้ที่จะทำมันมีเรื่องของการลาออกมาเป็นเฉพาะปีนั้นในยุคจังดังคาตาระบายจ้าระคาวจ้ามันอาจประกันตัดต่อตัวแต่เพียงอย่างมายุ่งยิ่งรวมจำเป็นที่บริษัทเราที่ในกรณีแต่การดิจังกลางมาซีนบ้านเวลาดิจัดบ้านเป็นรวมจำเป็นบ่ายบ่ายบางคนชาติลูกมินี่ได้บ้านจำนายเปเปอร์ลีดอมินดอมไลท์บ่ายปอดบอดสัมผัสดอลปัจจุบันอยู่ในไงนี้แต่เติมจมูกหนึ่งการเรียบจำในราชนาสมปองกบาลมาสินดังน้อมทำไมระบบกันอาปะสังกูจิตบางคนชาติลูกมินี่บ่ายส้มจิบเลียบันในขนมกัมพูชาปัจจุบันสำนักทางพลาสติกมีวัตมีนการแต่จานล้างในตามดองเพลย์ตีประจุจนตีสาธารณะหายสำนักนี้บานหนึ่งกับปงตายบังกอพอปะปอยอย่างทุนทงอดอปาริทันจีเวชมรอนเลดได้กรามได้หนึ่งขนมตึกพองได้โดยใช้การกัดบันทอยสำนักทางพลาสติกคือไตรกาจีจำบักในกายยกจิตตกดาจีอาติเพียบในขนมกากรบกรองปีรัฐบาลกัมพูชาหนึ่งประเทศในตูดังปีพบโลกมาตามการอ้างปีกระทรวงปาริทันกัมพูชาบานเลือกลางท่าทองพลาสติกเจียเคตกรมกสระได้บังกอเอาเนี่ยปลาปลาสลับดาวเพียบเหนียวเหนียมตามมูลหัดเอาไว้บานเจียสำนอทองพลาสติกมีวัตมีนการแต่จราในตามตีสาเทรนะตามดองเพลย์หนึ่งครบตีกันลายอย่างเด็ดแน่แต่ยังกู้ดัสไรดาวระเบียบนะนำไปเชื่อมจับเทียบบรรทอนส่งสับบัตรเพียดได้เรียบจำดาวกุ้นสมบูรณ์โดยต่อเติมปัจจุบันในประเทศกัมพูชาทองพลาสติกบานคลายเจียสำเร็จวิกจบระบบได้มันอาจอดมันบ้านสำหรับประจีบรถขมายการปราประทองพลาสติกอย่างจราลึกลุบนี้อาจในใจบานท้ามันแมนจะกาเป็นยมเตแต่จีตุมลบได้มันอาจกัดมันบ้านโดยสาแต่มันบ้านดังคลุนกัดจีพีร้อยวัตมินสำนอทองพลาสติกมีนประมาณมาเพย์พีร้อยในสำรามสำนอเรื่องในที่ประจุชนได้เตรียมบ้านเก็บบ่องเจ้าเนื้อตีเลี้ยนจะสำรามหนึ่งบ่องเจ้าปีวิปีกาตามดอกเพลย์เนื้อตามตีสาธิตนะนี่บัดตามกาอ้างระบบกระทรวงปฏิทันได้บ้านจอบซ้ายกาปิดชั้นนำปีปอนดับประมุยกาการล้างในสำนอท่อมพลาสติกยางสำบ้ำมันแมนจีปัญหาประชมแต่เนื้อกัมพูชีเต้แต่จีปัญหาประชมมวยระบบไปพบโลกเงี่ยมกปฏิกรรมไปเจวิ้งบัดตัวใบจีพอดปะปอนในสำนอท่อมพลาสติกตรายบานเก็บสับสายย่างตัวลุ่มติเลกได้ก็ประจีจนกัมพูชีเพียรานมันตอนบานจับอารมณ์หนึ่งนอมคเนียกัดมันทอยกาปลาปลาหนุได้จีปัญหาทองพลาสติกบานมังกอพอปักปออย่างคลั่งแต่ดอสะพอนเพียบตีกร้องกาเกาะเสียประปอนลู่บังกอกรุธนะดออายุชีวิตสัตว์ครบประเภทสกปริบสาธิรณะหนึ่งปฏิทันได้สาแต่สำนอนิจีประเภทสำนอได้มันไอปุ๊กพอยหนึ่งโปเป้งจะได้สารทิศกีมีหนึ่งเมียนจิตปุลต่างมีมูลหัดไว้บานเจียสำนอทางพลาสติกการล้างในกัมพูชีหรือกุลตีมุ้ยเจนปีประจีบรอดคลุนเองประจีบรอดมันเนี้ยมันเนี้ยในยัยท้าคลุนสโลไลน์ปาร์ตันจองบานปาร์ตันสอบทลาละอ้อบมโปร่งในขนงก้ารูนเลยประจีบรอดลูกน้าก็คล้ายจะกับพี่ประบอกปุ๊กเก้เตยรองกาบมพลิกบมพลายปีสารทิศกีมีหนึ่งแสงปุลก็ปัจจัยสำรามทองพลาสติกเนื้อตีประจุจุนส่วนฉบับภาษาสลาเรียนรมณียทานวัดอารามหนึ่งกันลายจิจารันติดคือจีประจิจุนคลุนไอ้ได้จินเนาะบ่องเจ้าปีวีปีกาลประจิจุนคลุนไอ้ได้จินเนาะบ่องการสำรามทองพลาสติกประจิจุนมวยจำนวนหักมันตอนอ้อยดมไล่จมพูกันลายซาที่ดันน่ะสกามาพิมนี้ได้ซาแต่ปุ๊กเกยโยธาเหมือนแมนจิปเตียสำใบหยุดมาปุ๊กเกยมายามติดก
ការរំពឹងថាមានអ្នកសម្អាតដែលជាបន្ទុករបស់រដ្ឋនាំឲ្យពួកគេបោះបង់ចោលកាតព្វកិច្ចជាពលរដ្ឋជួយសង្គមតាមរយៈការទទួលខុសត្រូវទៅលើសម្រាមរបស់ខ្លួនឬគោលទី2ការខ្វះភាពយល់ដឹងត្រូវតែទទួលស្គាល់ថាប្រជាពលរដ្ឋខ្មែរភាគច្រើននៅមិនទាន់យល់ដឹងច្បាស់ពីផលប៉ះពាល់នៃថង់ប្លាស្ទិកហើយបើទោះបីជាការផ្សព្វផ្សាយក៏ពលរដ្ឋមួយចំនួននៅតែគិតថាគ្មានជម្រើសក្នុងការមិនប្រើប្រាស់ថង់ប្លាស្ទិកក្នុងជីវភាពរស់នៅប្រចាំថ្ងៃបច្ចុប្បន្នថង់ប្លាស្ទិកគឺជាសម្ភារៈវេចខ្ចប់របស់របរប្រើប្រាស់ដែលភាគច្រើនចេញពីប្រភពផ្សារលក់អាហារនិងបន្លែនៅក្នុងប្រទេសកម្ពុជាបើតាមរបាយការណ៍របស់អង្គការអិកខាបានដឹងថាផ្សារអាហារនៅកម្ពុជាជាប្រភពចែកចាយថង់ប្លាស្ទិកធំជាងគេនៅក្នុងនោះប្រជាជនម្នាក់ជាមធ្យមប្រើប្រាស់ថង់ប្លាស្ទិកចំនួន200ថង់ក្នុងមួយខែដែលស្មើប្រមាណ 2,700 ថង់ក្នុងមួយឆ្នាំឬគោលទី2ការផ្សព្វផ្សាយនៅមានកម្រិតកន្លងមកមានការផ្សព្វផ្សាយពីផលប៉ះពាល់បង្កឡើងពីសំណល់ថង់ប្លាស្ទិកនិងអំពាវនាវឲ្យមានការកាត់បន្ថយក្តីក៏ការផ្សព្វផ្សាយនោះជ្រៀតជ្រាបតែប្រជាជនតូចតាចនៅតាមទីក្រុងនិងយុវជនមួយចំនួនប៉ុណ្ណោះតែប្រជាជននៅតាមទីជនបទនិងមានវ័យចំណាស់ហាក់មិនទាន់បានចាប់អារម្មណ៍និងផ្លាស់ប្ដូរទម្លាប់ពីការប្រើប្រាស់ថង់ប្លាស្ទិកនៅឡើយទេឬគោលទី4ភាពកង្វះការទទួលខុសត្រូវរបស់ក្រុមហ៊ុនប្រមូលសំរាមឯកជនក្រុមហ៊ុនប្រមូលសំរាមឯកជនមិនបានប្រមូលសំរាមឲ្យបានទៀងទាត់តាមគោលដៅរបស់ខ្លួនឡើយដូច្នេះហើយធុងសំរាមខ្លះត្រូវបានហៀរពេញឬទីតាំងចាក់សំរាមប្រែក្លាយទៅជាកន្លែងឥតសម្ដាប់ធ្នាប់ក្នុងនោះកង្វះធុងសំរាមក៏ជាបញ្ហាចម្បងនាំឲ្យមានការបោះចោលសំរាមពាសវាលពាសកាលផងដែរជារួមមកវិញដើម្បីទប់ស្កាត់កុំឲ្យកំណើនសំណល់ថង់ប្លាស្ទិកនិងការប្រើប្រាស់ឲ្យបានត្រឹមត្រូវនោះគឺទី1ចាប់ផ្ដើមពីការផ្សព្វផ្សាយមុនគេគឺផ្សព្វផ្សាយឲ្យបានស៊ីជម្រៅពីផលប៉ះពាល់នៃការប្រើប្រាស់ថង់ប្លាស្ទិកទៅដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាជាពិសេសត្រូវផ្សព្វផ្សាយតាមផ្សារលក់អាហារកន្លែងទីសាធារណៈសាលារៀនដើម្បីឲ្យពួកគេយល់ដឹងទី2អញ្ញាធរត្រូវតែរឹតបន្តឹងចំពោះក្រុមហ៊ុនប្រមូលសំរាមឯកជនឲ្យប្រមូលសំរាមឲ្យបានទៀងទាត់តាមគោលដៅរបស់ខ្លួនហើយត្រូវតែរៀបចំបែងចែកសំរាមឲ្យបានត្រឹមត្រូវជាពិសេសត្រូវដាក់សំរាមសំណល់ថង់ប្លាស្ទិកដាច់ដោយឡែកពីគេទី3ត្រូវពន្យល់ដល់ពលរដ្ឋឲ្យកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកតាមរយៈបញ្ចូលទំនិញក្នុងថង់តែមួយក្នុងគោលដៅកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកនៅក្នុងប្រទេសកម្ពុជាម្យ៉ាងវិញទៀតរដ្ឋាភិបាលគួរតែធ្វើការជាមួយនឹងក្រុមហ៊ុនឯកជនតាមរយៈផ្សារទំនើបនានាឲ្យផ្សព្វផ្សាយពីផលប៉ះពាល់នៃការវេចខ្ចប់ទំនិញដោយកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកតាមរយៈការប្រើក្រដាសជំនួសវិញទី4រដ្ឋាភិបាលឬក្រសួងបរិស្ថានគួរតែពិនិត្យក្នុងការរៀបចំឬសារាចរពីការប្រើប្រាស់ថង់ប្លាស្ទិកមានន័យថាប្រជាជនដែលអាចប្រើប្រាស់ថង់ប្លាស្ទិកប្រសិនបើពួកគេជ្រើសរើសវាត្រូវតែបង់ប្រាក់បន្ថែមក្នុងកម្រិតទាបណាមួយដោយឡែកសម្រាប់វត្ថុវេចខ្ចប់ដែលមិនមានផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋរដ្ឋាភិបាលត្រូវតែលើកទឹកចិត្តដល់អ្នកប្រើប្រាស់ក្នុងនោះគួរតែមានការរឹតបន្តឹងបន្ថែមទៅលើការផាកវិន័យអ្នកដែលបោះសំរាមចោលនៅតាមសាធារណៈផងដែរទី5ពលរដ្ឋខ្លួនឯងត្រូវចូលរួមកាត់បន្ថយការប្រើប្រាស់ជាការចូលរួមចំណែកយ៉ាងប្រកបតាមរយៈសកម្មភាពជួយផ្សព្វផ្សាយបន្តព្រមទាំងចូលរួមដាស់តឿនដល់ពលរដ្ឋដទៃទី6ជាចំណុចសំខាន់គឺដើម្បីទប់ស្កាត់ការប្រើប្រាស់ថង់ប្លាស្ទិករដ្ឋត្រូវតែមានគោលការណ៍លើកទឹកចិត្តឲ្យមានការប្រើប្រាស់ឡើងវិញឬក៏បង្កើតរោងចក្រកែច្នៃសំណល់ថង់ប្លាស្ទិកឡើងវិញដែលជាដំណោះស្រាយដ៏ល្អបំផុតគូបញ្ជាក់ថាថង់ប្លាស្ទិកបានបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថាននិងសុខភាពមនុស្សសត្វវាបង្កគ្រោះថ្នាក់ដល់សុខភាពប្រជាជនតាមរយៈទឹកជំនន់និងការបូមទឹកយកមកប្រើប្រាស់ដោយខ្លួនឯងនេះក៏ព្រោះតែប្រជាជនខ្មែរនៅពុំទាន់បានស្វែងយល់ពីផលប៉ះពាល់និងគ្រោះថ្នាក់ពីការដុតសំណល់ថង់ប្លាស្ទិកចំណែកផ្សែងដែលហុយពីថង់ប្លាស្ទិកនោះមានជាតិគីមីខ្ពស់ប្រភេទអ៊ូស្មានកាបូនិកដែលជាភ្នាក់ងារបង្កមេរោគនិងមហារីកតាមរបាយការណ៍របស់ក្រសួងបរិស្ថានកម្ពុជាបានបញ្ជាក់ថានៅក្នុងមួយថ្ងៃយើងប្រើប្រាស់ថង់ប្លាស្ទិក 3,000 លានថង់នៅទូទាំងពិភពលោកចំណែកនៅប្រទេសកម្ពុជាបើគិតតែនៅក្នុងរាជធានីភ្នំពេញក
nông mùi thức ngay, dường pra thông plastic ở chùm nuôn mùi liền thông. Ngay tế cả sạch cam nơi khăn nông sắp đá này cư này chế ông bí vị thí sát này cả thư chi sẽ rây riêng cục. Cụp đầm nắm tàng ốc cư sắp tài trái cả pra chi đâm bày áo đầm nắm đút loạt bàn lọ tại tuần tâm nâng này đá. Bởi chế cả sạch có đá đầm đô nơi đầm nắm tàng ốc nút. Mình trời chứ rơi ra chi kì mi mộc pra nụ tê cư trời pra chi thò mà chết. Đâm bày công ai bà bò đò sọc cập hiệp nâng mình bòm plan đò đầm nắm. Chế sạch đánh chi sẽ rây riêng cục cư chi bọp hết chi đá phá tranh bì thò mà chết. Miên đôi chi liềm mụ sát chung ổng cám nâng cả xâm nạp sạch. Mình trầm tay bằng nốc vi bàn phát đo nơi ở thạp bà giáo chỉ trán đo đầm nằm phòng đài. Chồng chỉ đẹp càng tại chế 3 phí vị thí xác này ca phò lất, nâng ca pra thầm biên lạc nạp bài bà nút, chứ bằng to xôm sắp cách xóm phía ở viên tha chăn thí, chứ mỗi nâng lục xoay bồ nát đã chỉ đẹp chùm niên khang phần này cả xe cắm đôi tỏ tử. Xôm chỉ đẹp xô lục xoay bồ nát chứ? Bạc chùm đẹp xô phòng. Chắc xôm chùm đẹp phòng đại tha lục xôi bồ nát cứ chỉ nạ chùm niên bạch kể tế khang phần này cả xe cắm thò mà chết. Rất cả sự cầm sẽ đầy riêng nâng khám sở khí kì mì. Bác chấp bán lúc chìa nè dụ bất tập bát này mà chăm đồ cả sự cầm thông mật chết SBN nâng chìa tì bật xa và chạy kể tệ cụm hôm xem xin tiết nâng khám bật tế cầm bật chìa. Xôm chùm điếp phong đại tha mà chăm đồ cả sự cầm thông mật chết SBN miên tì tăng sẽ nâng khám tập gót khôm sở ngài sọc bệ cho khát công phong chàm. Chà lúc sơ bản á khinh thang kà bì sạp đà môn, lúc bàn đi bảo bình hòm bì kà thơ chi sẽ riêng tận. Lớn những chăm chông xua lúc đẹp tôn tình năng kà thơ chi sẽ riêng cục vì mà đón ta ở chi sẽ riêng cục nâng kịp xong lăng bìa vậy đại tay chè. Bà đẹp tôn chú mùi nâng chi sẽ riêng cục nâng cư thiệt xong bảo huyền nâng cư dương miên đồ chìa lưu mũa sát nâng lưu mũa sát ấy của bàn đáy. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Đốt rừng mùa của dương ác phổ mô sinh vì ta mình đã rộng một sinh đã bọt ra sát dòng cam nóng tới phương trí chung hết. Rồi có tam lo mô bơ, tam lo ách, rồi có lo cái đốt chất khăn. Kèn lời nâng, chẳng chung nâng cứ miên xa rực tiết chung nâng cứ tùm rung này chung cam nâng cứ nâng cho chất sắp thị rời lát. Nâng bàn dân dòng ở phà hai mùi tiết cứ dương phà bộc kê cả xâm nọt sạch đà sạch kỳ thơ hỏi nâng viên kê phà mô phò sạch ở hỏi nâng nâng đại dương hai thật hạp sạch nâng hỏi ở tì bốn cứ dương phà đầy đầy miền chi chiết cư dân hai thật đầy sẽ tốt lơ rồi có đầy tập bộ đi ấy dễ đạo nắng. Lúc ở ta chi sẽ đến cụ nít ta dương ở phần lật biệt định để đạt tới chứ? Nếu có nông vị trí xa này ca phần lật nắng chi mua dương trời miền để mua sạc nắng tam sập kỳ rối và dương kịch chi cổ lô dương kịch chi xam sập kỳ lô nhân thế. Xong ác lược ưu tí hô nông ca phần lật nắng nông phạm rơ man mà tao nắng chúng dân thờ phờ lưu mũ sát nâng cửa lỗ hơi đầy cửa tọc lờ nâng tì rồi cửa lỗ hơi chung cam nâng bay rồi cửa lỗ chân vi phai sập cửa lỗ nâng to một cây cửa lỗ tiết cứ dưỡng prao phát nâng trạng xâm nọc sật nông mùi tao nế dư dưỡng prao mê chi nâng cư chùm nông mê chi mùi liệt đau dân lia chùm mùi nâng cắt vi rồi liếp đàm bay giờ từ sau nâng lơ xa ra thiệt và thổ thiệt đàm nâng chúng dân nông vị chi phần lật nâng tì đây thì tốt lớn, mình này thật đọc đây thì tốt lớn nâng. Ôi vì tại chiều hôm nay tốt, tôi cứ dừng hai thay là ạ thư tốt nâng. Và tốt máu cứ dừng từ bỏ chỗ nghe cả sách quân chẳng này, cứ dừng từ bài cho chỗ ta. Hay tới dừng từ bỏ chỗ nghe nâng và thổ thiệt đạo chẳng buồn được phết khẳng lớn nâng. Đói miền cá, dọc mê chi một lít nâng lia cho mỗi nâng tập phi rồi lít nâng dơ từ sau dưới hơi cho bỏ vì ở sọp. Chẳng phí là dương cho bỏ vì ai sọp cho mùi nâng là bài nâng hói cứ dương. Phương viết chưa cùng nút đôi cùng cua. À chạp phí ở cả lạc mát là hô tự đoàn mình mát. Mình này hà sập xong thì mát tên rồi xong thì mát nâng. Cô phương viết cứ rưu công rồi mình phê xong thì mát. Chẳng cho lọc viết này cho lọc nâng. Thôi cho tân viết giang hói nát cô một mát. Tân hạt vượt cái đàm nhìn chẳng cứ dương phở được tân phí mát. Thôi phở đáo dương ọt. Ở thế dương tổng nọt dương xàm tì cơ lấy là dương miên là cực hiệp ạ thơ bia trái cơ tàm. Thì mỗi tì tăng dương nó vừa về anh bộ phần ná, hai mỗi chiếc tư bia trái lơ phạ rì mát này vật thổ thiệt đàm đại dương thời phần lật nâng cao về ạ bàn phần đầu nhân bộ màn này phần tài cực tấn. Cứ chạp bì mà mệt cả lát tư bì mệt, mà mệt tư bì mệt. Ai trái tàm vật thổ thiệt đàm đại dương miên hai công phú cứ ạ chạp bì.
ហើយហាត់ទឹកតាំងពីម៉ែតទៅ100%ម៉ែតអញ្ចឹងនៅពេលដែលយើងរៀបជាពំនុកអញ្ចឹងហើយយើងបើទឹកនៃការទឹកលបាយយើងហៅថាទឹកសូលូសិនហ្នឹងដែលវានៅសល់តែរឿងវាមេជីហើយនឹងទឹកពីឲ្យលិចហ្នឹងវានៅសល់ពីការលាយរបស់គ្នាហ្នឹងអញ្ចឹងយើងអាចយកវាស្រោចពីលើពំនុកហ្នឹង 50 ឬក៏កំទេចកំទីស្លឹកឈើអីឬមួយក៏អាចជាដើមសណ្តែកទីផ្សេងៗអញ្ចឹងឬក៏ស្លឹកចេកស្លឹកអីអញ្ចឹងយើងយកក្របពំនុកនឹងមកតាហើយបន្ទាប់មកគឺយើងយកផ្លាស្ទិកគ្របវាហើយបន្ទាប់ពីក្របផ្លាស្ទិកហើយផ្លាស្ទិកហ្នឹងគឺក្របឲ្យជិតហើយយើងទុករយៈពេលពី15ទៅ20ថ្ងៃ គឺយើងអាចយកមកតាបានណាប៉ុន្តែចន្លោះនៃការរយៈពេលនៃការទុកហ្នឹងគឺយើងត្រូវជ្រោយវារយៈពេល4ទៅ5ថ្ងៃហ្នឹងយើងធ្វើការស្បើកជួយត្រឡប់វាម្ដងបើយើងអាចធ្វើឧបករណ៍វាស់សំណើមកាន់តែល្អបើយើងបានស្មានខុសមានន័យថាបើវាសើមពេកយើងអាចថែមវត្ថុធាតុដើមដូចជាធ្យូងកាមចូលបាន ឬក៏ដីទៅតបលើប៉ុន្តែបើសិនជាវាស្ងួតពេកអាហ្នឹងយើងអាចយកមេជីហ្នឹងទៅលាយទឹកហើយយើងត្រូវវាបន្ថែមដើម្បីឲ្យសំណើមនឹងល្មមវិញបន្ទាប់ពីយើងច្របល់វាឲ្យសព្វហើយយើងធ្វើការរៀបទៅជាពំនុកវិញហើយយើងក្របជាបាល់ក្របផ្លាស្ទិកហើយយើងអាចសម្ដិលហាលវាទុកប៉ុន្តែក្នុងការសម្ដិលហាលហ្នឹងគឺយើងអត់ហាលឲ្យត្រូវនឹងពន្លឺថ្ងៃផ្ទាល់ទេគឺយើងហាលនៅក្រោមម្លប់ឈើឬមួយក៏យើងធ្វើរោងអីយ៉ាង
ងជា3ឬក៏4ផ្នែកអញ្ចឹងមកឧទាហរណ៍ថាយើងប្រើលើដំណាំមើមយើងអាចគិតជារណ្ដៅអញ្ចឹងទៅគឺមួយក៏យើងគិតជាការ៉េបើយើងគិតជាការ៉េគឺទីទូទៅគឺមួយការ៉េហ្នឹងវាតែយើងនិយាយជាក្រាមមានន័យថាពី100ក្រាមទៅ200ក្រាមអីចឹងទៅក្នុងមួយការ៉េហើយបើសិនជាយើងប្រើជារណ្ដៅវាអាស្រ័យតាមប្រភេទដំណាំឧទាហរណ៍ថាដំណាំបន្លែអញ្ចឹងដំណាំត្រាវអញ្ចឹងយើងប្រើក្នុងមួយរណ្ដៅហ្នឹងយើងប្រើ3ខាំទៅរហូតដល់5ខាំមកវដ្តជីវិតរបស់វាហើយបើយើងប្រើលើដំណាំបន្លែបន្លែយកស្លឹកគឺយើងប្រើតែម្ដងទេគឺប្រើធ្រាប់បាតអញ្ចឹងមួយ1ម៉ែត្រការ៉េហ្នឹងគឺយើងអាចប្រើ1ខាំទៅ1ខាំកន្លះប៉ុន្តែបើដំណាំយកផ្លែដូចជាពពុះម្ទេសពពុះពេញប៉ោះពពុះធ្រាប់ពេញហ្នឹងគឺយើងប្រើមកវត្តជីវិតជាម្ដងដូចគ្នាធ្រាប់បាតគឺយើងប្រើក្នុងមួយដើមហ្នឹងយើងតែជាមិនដល់មកស្ដាប់ទេគឺមកចិតបន្តិចទៅយើងដាក់ទៅច្របល់ចូលគ្នាឬក៏ធ្រាប់បាតហ្នឹងទៅហ្នឹងទៅពេទ្យណាំហើយពពុះឈើហូបផ្លែដំបូងឡើងយើងអាចប្រើ3ខាំអីហ្នឹងទៅឬក៏មួយខាំអីហ្នឹងទៅហើយដល់ពេលយើងដាក់បរិមាណដែលច្រើនបំផុតជាដំណាំហូបផ្លែគឺយ៉ាងច្រើនបំផុត1គីឡូកន្លះទៅ2គីឡូក្នុងមួយដើមអញ្ចឹងលោកអតតងទៅនឹងជីសរីរាង្គគោកនេះតើវាបានផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់ដំណាំរបស់បងប្អូនណាចា៎ពាក់ព័ន្ធជាមួយនឹងជីសរីរាង្គគោកនេះទី1គឺវាជួយកែប្រែគុណភាពដីជួយឲ្យដំណាំនឹងលូតលាស់បានលឿនហើយយ៉ាងទៀតធ្វើឲ្យវាមានទិន្នផលខ្ពស់ហើយវាតាក់ទងជាមួយនឹងរសជាតិហ្នឹងគឺធ្វើឲ្យរសជាតិវាឆ្ងាញ់ពីព្រោះយើងជាប្រភេទជីក្រៃរៀងចាអរគុណច្រើនលោកសុបិនាបើសិនបាទជាមានបងប្អូនប្រជាកសិករដែលគាត់ចង់ដឹងពីរបៀបនៃការដាំដុះក៏ដូចជាចង់ជឿនៅជីស្រីរៀងធម្មជាតិដែលលោកផលិតតើគាត់អាចតាក់ទងទៅលោកតាមរយៈអ្វីដែរទៅចាបាទបងប្អូនយើងគាត់អាចទំនាក់ទំនងមកខ្ញុំតាមរយៈលេខទូរស័ព្ទ0 12 92 497 0 96 0 99 0 98 86 56ចាអរគុណច្រើនដល់លោកសុបណាដែលបានចំណាយពេលវេលាផ្ដល់កិច្ចសម្ភារដល់វិទ្យុវិយោនៅក្នុងនេតិកសកម្មនៅថ្ងៃនេះអរគុណជម្រាបលាលោកចាបាទបាទអរគុណបងជម្រាបលាបាទលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភារបទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ប្រ
ព្រមទាំងសហការីនៃកម្មវិធីព័ត៌មានដតៃទៀតសូមអរគុណនិងសូមជម្រាបលា